Hơn cuộc sống الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته تيم طا كمتي تفسير القرآن سنخايب نكنون سورة سبا نكنون يبني إن شاء الله ينشاب دام في آيات مبحي الله صلى الله عليه وسلم أعوذ بالله من الشيطان الرجيم ولقد صدق عليهم إبليس ظنه فاتبعوه إلا فريقا من المؤمنين وما كان له عليهم من سلطان إلا لنعلم من يؤمن بالآخرة ممن هو منها في شك وربك على كل شيء حفيظ تنكنا آياتي مبحيني الله صلى الله عليه وسلم وَلَقَدْ صَدَّقَ عَلَيْهِمْ إِبْلِيسُ ظَنَّهُ وَلَقَدْ صَدَّقَ عَلَيْهِمْ إِبْلِيسُ ظَنَّهُ مني تابر فقط نه إبليس كي بار من شيء أم بي كابت ني أوي دانوي بان كت بان سمان فتبعو هاي فوكي بان فتامبي illa fariqam minal mu'minin leuk laeng tae krom muoy nei neak da mien chumneu teang lai chmuoh Allah subhanahu wa ta'ala panoh chen nei knong aya ni Allah subhanahu ba bcheak prab tha iblis vie kat tha vie nang oh tieng kon chae adam au chen ampi phleu tram trou te rok phleu ngueng pontae ka kat ka sman robos vie keu vie ot chbas khluon ai 100% ti នេះថាវាគិតថាវាអាចធ្វើបានប៉ុន្តែវាខ្លួនឯងក៏អត់ប្រកបដែរនៅពេលដែលវាអស់ទាញកូនចៅអាដាមឲ្យវង្វេងចេញអំពីផ្លូវត្រឹមត្រូវបានមួយចំនួនពេលនោះគឺអ៊ីបលីសបានបញ្ជាក់ពីអ្វីដែលវាធ្លាប់ស្បត់ពីអ្វីដែលវាធ្លាប់ស្មានថាវានឹងអស់ទាញកូនចៅអាដាមឲ្យទៅរកទៅវង្វេងដើម្បីឲ្យពួកគេចូលទៅក្នុងអនុរុរបស់អាឡោះសុផានអូតាឡាអញ្ចឹងអាឡោះសុឡាបានបញ្ជាក់ប្រាប់នៅក្នុងអាយ៉ាតនេះថាវ៉ាឡាកាដសដ្ដកអាឡៃហ៊ីមអ៊ីបលីសវ៉ាន់ណាហ៊ូហ្វាត់តបអ៊ូនេះថាអ៊ីបលីសបានបញ្ជាក់ពីការពិតនៃអ្វីដែលវាធ្លាប់គិតស្មានពីមុនហើយពួកគេបានតាមអ៊ីបលីសមានន័យថានៅក្នុងចំណោមកូនចៅអាដាមមានអ្នកខ្លះតាមអ៊ីបលីសដែលធ្វើឲ្យការគិតរបស់អ៊ីបលីសនោះគឺคล้ายជាការពិតប៉ុន្តែអល្លោះសុលាវិជ្ជាប្រាប់ថាម៉េចអ៊ីឡាហ្វារីកុំមីណាលមូមីនីនលើកលែងតែក្រុមមួយនៃអ្នកដែលមានអ៊ីម៉ានជាមួយអល្លោះសុបហានុតាឡាពិតប្រកបមានន័យថាអ្នកដែលមានអ៊ីម៉ានពិតប្រកបជាមួយអល្លោះសុបហានុតាឡានោះអ៊ីបលីសមិនអាចធ្វើអ្វីពួកគាត់បានទេអ៊ីបលីសមិនមានអធិពលអ្វីមកគ្របដណ្ដប់លើពួកគាត់ទេប៉ុន្តែជាមួយអ្នកដែលគាត់មានអ៊ីម៉ានពិតប្រកបជាមួយអល្លោះសុបហានុតាឡាចំពោះអ្នកមូណាហ្វិកទាំងឡាយចំពោះអ្នកកាហ្វេទាំងឡាយគឺពួកគាត់តាមអ៊ីបលីសពួកគាត់តាមអ៊ីបលីសចំណែកអ្នកដែលមានជំនឿគឺអត់ទេទោះជានៅក្នុងកលៈទេសៈណាក៏ដោយក៏ពួកគាត់នៅតែមានអ៊ីម៉ាននៅតែមានជំនឿពិតប្រកបជាមួយអល្លោះសុបហានុតាឡាអល្លោះបានជាប្រាប់ទីថាវ៉ាមាកានាលាហូអាឡៃហ៊ីមមីនស៊ុលតាន
illa lina'lama may yu'minu bil akhirati illa lina'lama may yu'minu bil akhirati mimman huwa minha fi syak. Allah SWT berkata, Iblis ke kemien amna kemien atipul awai mau kerap dan tak boleh konca Adam ti. Iblis amin amna je ti. Pertai, vi aj oh tiin konca Adam man doisa ka adanya pi Allah Subhanahu wa ta'ala. Damai Allah SWT sak lebong nak tengok. Damai deng ka ta nana da cina min iman pun berkat simu Allah Subhanahu wa ta'ala. Hai nana dal sangsai jibu raka tengah nu sangsai jibu tengah akhirat sangsai jibu rung rai da Allah SWT bang sanya. Cang Iblis nut kai kiamat Allah SWT ban awi Iblis ni ye chong krai ni kanong jahannam ni kanong tan ruk jahannam ni pel dal nak tam Iblis tengah lai nong kini sedai betul Iblis chong ke ni Iblis. Hai som bi Allah Subhanahu taala ao da azab le iblis oi klang dai sa pu kon ni tha mich iblis sina ao tieng pu kot oi chen pi phlau tram trai oi chen pi phlau da lo da Allah sala chong mong hai tae ne pe nu iblis ban ni ye chom o oi ne da tam khluon veng tha mich iblis tha jeung on mien amnaj ay te krob ndao le pu na ti ye krob ta hai pu ne mo ro phlau khos hai Allah sala mong hai phlau trai te pu ne subhanallah hai jeung krob ta hai pu ne mo hai pu ne mo tam jeung chung kom bantos jeung bantos khluon ai ai khoeng tha neu pe nu ne da ta iblis ke kot yeung mich min ka pres sram nei khnom chit dal khlob ruo nei khnom dunya thua tam iblis pota nei tkai nu ne da kot tam bae chi doh sa ya ruich khluon hai tamleak kom ho le le kot chey khoeng tha azab nei khnom jahannam tonakam nei khnom tha naruk robas Allah subhanahu taala គឺ នៅ លើ ខ្លួន ប្រាណ លើ រាង កាយ ហើយ ក៏ នៅ លើ ផ្លូវ ចិត្ត ដែរ ឃើញ ថា បញ្ហា អាហ្សាប ផ្លូវ ចិត្ត ក៏ សំខាន់ អញ្ចឹង អ្នក នៅ ក្នុង យ៉ាហានណាម នៅ ក្នុង ឋាន រូប គឺ ទទួល អាហ្សាប តែ 2 ប្រភេទ ហ្នឹង តែ ផ្លូវ កាយ ហើយ នៅ ផ្លូវ ចិត្ត នេះ ថា គាត់ សោកសៅ ស្ដាយ ខ្លួន ឯង ដែល ល្ងង់ ស្ដាយ ខ្លួន ឯង ដែល តាម អហ្វា នាប់ស៊ូ ស្ដាយ ខ្លួន ឯង ដែល តាម អ៊ីបលីស ការ រស់ នៅ ក្នុង ទុនយា ប៉ុន្តែ នៅ ថ្ងៃ នោះ អ៊ីបលីស បែរ ជា ដោះ ដៃ ហើយ ទម្លាក់ កំហុស លើ គាត់ ដោយសារ ភាព ងងឹត ខ្លៅ ខ្លួន ឯង ដោយសារ ការ តាម ចំណង តណ្ហា ខ្លួន ឯង អញ្ចឹង ពេល រស់ នៅ ក្នុង ឌុនយា មិន ទាន់ ឃើញ អាហ្សាប អាឡោះ ស៊ុបហានាហ៊ូ វ៉ាតាឡា នៅ ខ្លះ អាច មើល ស្រាល អាហ្សាប អាឡោះ ស៊ុបហានាហ៊ូ វ៉ាតាឡា ប៉ុន្តែ ពេល គាត់ ឃើញ គាត់ នៅ ព្រឹស ភ្នែក ពេល គាត់ ឃើញ ពេល គាត់ នឹង រ លេះ ដោះសារ អាឡោះ ស្លាប់ ប្រាប់ នៅ ក្នុង អាយាត កូរ៉ាន នៅ ក្នុង អាយាត មួយ ថា មនុស្ស នៅ ពេល គិត ថា ប៉សិន បើ គាត់ មាន អាច យក នរ ណា មក លួស គាត់ ដើម្បី ឲ្យ ខ្លួន ឯង អាច ចេញ ពី អាហ្សាប អាឡោះ ស្លាប់ បាន គាត់ នឹង លួស ទោះ បី យក ប្រពន្ធ គាត់ យក កូន គាត់ យក សាច់ញាតិ គាត់ យក មិត្តភក្តិ គាត់ មក លួស ដើម្បី ខ្លួន ឯង បាន ចេញ គាត់ នឹង លួស ដើម្បី ឲ្យ ខ្លួន ឯង ចេញ ពី អាហ្សាប ព្រោះ អាហ្សាប វា ធ្ងន់ ធ្ងរ អាហ្សាប វា ធ្ងន់ ធ្ងរ លើ ថ្ងៃ នោះ ប៉ន្តែ សួរ ថា តើ មាន ប្រយោជន៍ យើង អត់ ធ្វើ ប្រយោជន៍ សេរី លើ ថ្ងៃ នោះ អត់ ទេ ព្រោះ ថា នៅ ចំពោះ មុខ អាឡោះ ស្លាប់ ជា ម្ចាស់ ដែល មាន ភាព យុត្តិធម៌ បំផុត អាឡោះ ស្លាប់ ដែល ប្រកាន់ ខ្ជាប់ នូវ អដល បំផុត អ្នក ណា ធ្វើ ខុស គឺ អ្នក នោះ អ្នក ទទួល នៅ ក្នុង ឌុនយា និយាយ ឃើញ ថា ជួនកាល អ្នក ធ្វើ ខុស គាត់ អាច អត់ ទទួល ទោស ចំពោះ កំហុស ឆ្គង របស់ គាត់ ដែល ជួនកាល គេ អត់ ដឹង ជួនកាល អ្នក ធ្វើ ខុស គាត់ ប៉កែ និយាយ ប៉កែ បកស្រាយ ប៉កែ បង្ហាញ អំណាច អំណាង ជួនកាល អ្នក ដែល ត្រូវ នោះ គាត់ អត់ ចេះ និយាយ ជួនកាល ក៏ អត់ មាន អំណាច អំណាង ចឹង អាច ពេល ខ្លះ គឺ ការ កាត់ក្តី ខ្លះ គឺ អាច មិន ត្រឹម ត្រូវ 100% ទេ ប៉ុន្តែ ជួប មុខ អាឡោះ ស្លា ដែល ដឹង ទាំង អស់ សួរ ថា តើ មាន លេស ដែល ដោះ សារ នៅ ជួប មុខ អាឡោះ ស៊ុបហានាហ៊ូ វ៉ាតាឡា ជឿ អ៊ីបលីស អាឡោះ បាន ជា ប្រាប់ ថា អត់ មាន អំណាច អី លើ អ្នក ដែល មាន អ៊ីម៉ាន ទេ អ្នក ដែល មាន អ៊ីម៉ាន ពិត ប្រកប គឺ អ៊ីបលីស អត់ មាន ឥទ្ធិពល អី លើ គាត់ ទេ អាឡោះ ស្លា បើក ឲ្យ អ៊ីបលីស អស់ ទាញ មនុស្ស នៅ ពេល ដែល អ៊ីបលីស សំឡំ ពោ សុំ ពី អាឡោះ ស្លា ថា សូម វិអឡោះសឡាអភិយាពេលឲ្យវាវាសុខចិត្តទទួលអាហ្សាបអឡោះសឡាក្រោយពេលធ្វើខុសយើងឃើញថាភាពរឹងរូសរបស់អ៊ីបលីសអតោវ៉ាត់ទេបើសិនជាអ៊ីបលីសតោវ៉ាត់អឡោះសឡាក៏ទទួលយកតោវ៉ាត់របស់អ៊ីបលីសដោយទទួលយកតោវ៉ាត់របស់ឪពុកយើងអាដាមប៉ុន្តែអ៊ីបលីសគឺរឹងរូសមានអ្នក
បន្តសារនៅកំហុសឆ្គងហើយអត់តោបាត់ទៅជាមួយអាឡោះសុបានតាទេវាសុខចិត្តចូលនរកាអាឡោះសុលាសុខចិត្តអាឡោះសុលាបណ្ដឹងចេញពីរ៉ហ្មាតអាឡោះសុបានតាព្រោះតែវាសុំពីអាឡោះសុលាតែមួយទេពន្យាពេលឲ្យវាវានឹងអស់ទាញកូនឆៅអាដាមឲ្យទៅរកនរកាអាឡោះសុលាជាមួយវាទាំងនេះជាបំណងរបស់អ៊ីប្លីសព្រោះអាឡោះសុលាប្រាប់ថាវាជារឿងយុទ្ធធម៌បំផុតសម្រាប់យើងអ្នកដែលអាចអស់ទាញបានគឺជាបរិវារអ្នកឯងយកទៅចោះយកទៅដាក់ក្នុងនរកាជាមួយគ្នាទៅនៅជាមួយគ្នាទៅអាឡោះសុលាប៉ុន្តែខ្ញុំរបស់អាឡោះសុលាពិតប្រាកដគឺអ៊ីប្លីសមិនមានអធិពលលើពួកគាត់ទេមិនមានអធិពលលើពួកគាត់ទេចេះឃើញថាអ៊ីប្លីសបានបញ្ជាក់ប្រាប់ថានឹងអស់ទាញកូនចៅអាដាមភាគច្រើនឲ្យទៅចូលនរកាអាឡោះសុលាកូនចៅអាដាមភាគច្រើនគឺមិនថាអំណរគុណជាមួយអាឡោះសុលាទេហើយនេះក្នុងអាទិត្យមួយនៅថ្ងៃគីយ៉ាម៉ាតអាឡោះសុលាបានមានបន្ទូលទៅកាន់ឪពុកយើងអាដាមថាយ៉ាអាដាមអខ្រិចមីនអ៊ុមាតិកាបាសានអ៊ីឡានារនេះថាអាដាមជួយនែឯងយកចេញពីកូនចៅនែឯងហ្នឹងនៅក្រុមមួយដែលត្រូវចូលឋាននរករបស់អាឡោះសុលាឪពុកគេចូលឋាននរកពេលហ្នឹងអពុយើងអាដាមសួរថាតើខ្ញុំយកនរណាទៅជួបថានរករបស់អាឡោះសុបានតាឡាពេលនោះគេប្រាប់ថាម៉េចរាល់1000នាក់គឺយកចំនួន999នាក់ទៅជួបថានរករបស់អាឡោះសុបានតាឡាពីគេថានេះជាស្ថានភាពណាស់នៅក្នុងថានរករបស់អាឡោះសុលាគឺភាគច្រើនគឺជាចំនួនភាគច្រើនអ្នកដែលតាមអំណរគុណរបស់អាឡោះសុលាតិចតួចអ្នកដែលអត់ធ្មត់នៅលើផ្លូវត្រឹមត្រូវគឺតិចតួចព្រោះថាពួកគាត់សបារអត់ធ្មត់ខ្លាំងទង្វើដែលគាត់ធ្វើគឺផលពេញនៃមិនតាន់ឃើញថ្ងៃនឹងទេនៅថ្ងៃកិយាម៉ាត់មិនឃើញអញ្ចឹងមនុស្សខ្លះគាត់តក់ក្រហល់ចង់ឃើញអ្វីដែលគាត់ធ្វើភ្លាមនៅក្នុងទុនយានអញ្ចឹងគាត់តក់ក្រហល់សុខចិត្តយកអាអ្នកម៉ាត់តិចតួចយកបកាល្អតិចតួចហើយក្រោយមកបកាហ្នឹងនៅកន្លងផុតពីគាត់អន្តរាយជាគាត់ប្រឈមនឹងអាដាបអាឡោះសុបានតាប៉ុន្តែអ្នកដែលរស់នៅដើម្បីអាឡោះសុលាដើម្បីការរីដោការពេញចិត្តពីអាឡោះសុលាគាត់ហ៊ានលះបង់អ្នកមាត់តិចតួចនឹងតិចទៀតយើងនឹងស្លាប់តិចទៀតយើងនឹងចោលទុនយានឹងតិចទៀតយើងនឹងចោលបកាទាំងអស់ដែលយើងមានទៅរកអាឡោះសុលាជាម្ចាស់របស់យើងហើយយើងនឹងទទួលបានការតបស្នងពេញលេញពីអ្វីដែលអាឡោះសុលាសន្យាជាមួយយើងពេលឃើញថានៅក្នុងអរិយនេះសោះបាត់ពេលដែលលឺនាវីនិយាយថានៅក្នុងចំនួន1000នាក់គេឲ្យយក999នាក់ចូលទៅក្នុងឋានរុរបស់អាឡោះសុលាសោះបាត់គឺទុនជាគង់លុតជាគង់គឺតែរសារការបៃខ្លាចមិនដឹងថាតើយើងថានៅក្នុងចំណោមម្នាក់ដែលចូលសុរ្ហ្គាអាឡោះសុលាឬក៏999នាក់ដែលត្រូវគេបញ្ចូលទៅក្នុងនរកាអាឡោះសុបហានតាឡាអញ្ចឹងរឿងនេះគឺជារឿងដែលមានការលំបាកអញ្ចឹងអ្នកដែលគាត់គិតដែលគាត់ស្មានថាសុរ្ហ្គាអាឡោះសុលាអាចចូលដល់ងាយស្រួលគណៈពេលដែលគាត់ចង់បានបកាល្អអីមួយនៅក្នុងទុនយាគាត់ប្រឹងប្រែងខ្លាំងទម្រាំបានអ្វីដែលគាត់ចង់បាននឹងហើយសុរ្ហ្គាអាឡោះសុលាថ្លៃបំផុតឯគាត់គិតថាអាចចូលបានដោយងាយងាយដោយគ្មានការលះបង់ដោយគ្មានការអត់ធ្មត់ដោយគ្មានការតស៊ូដោយគ្មានការជំនះឧបសគ្គឬមិនអត់ទេគំស្មានថាអាចចូលសុរ្ហ្គាអាឡោះសុលាបានដោយងាយស្រួលនៅពេលដែលបុគ្គលម្នាក់គាត់មិនឆ្លងកាត់ការសាកល្បងពីអាឡោះសុបានតាឡាមិនទាន់ទទួលជ័យជំនះលើការសាកល្បងពីអាឡោះសុបានតាឡាអញ្ចឹងសុរ្ហ្គាអាឡោះសុលាថ្លៃបំផុតទ្រព្យសម្បត្តិ dunia ទាំងអស់ទិញមិនបានមកការេសុរ្ហ្គាអាឡោះសុលាទេប្រមូលទាំងពីអាដាមរហូតដល់ថ្ងៃគីយ៉ាម៉ាត់ប្រមូលទាំងទ្រព្យលើគោកទាំងក្នុងសមុទ្រទាំងក្នុងដីបើគិតពីតម្លៃរបស់វាมันស្មើនឹង1ការ៉េឬកន្លែងដាក់រំពាត់មួយនៅក្នុងសុរ្ហ្គាអាឡោះសុលាទេអញ្ចឹងសួរថាសុរ្ហ្គាដែលថ្លៃអញ្ចឹងតើយើងចង់ទទួលបានដោយ free ដោយមិនមានការលះបង់ដោយមិនមានការនឿយហត់ហើយយើងពិនិត្យមើលជីវប្រវត្តិរបស់នាវីយ៉ាងម៉េចមានការតស៊ូមានការអត់ធ្មត់ត្រូវគេធ្វើបាបនៅតែអត់ធ្មត់ដើម្បីទទួលបានការរិទ្ធិការពេញចិត្តពីអាឡោះសុបហានូទើហើយនវិយយើងដូចខ្ញុំតែលើកថាតើការឈឺចាប់របស់គាត់នេះមកចាប់ដើមដាក់វ៉ះត្រូវគេធ្វើបាបជុំទឹកធ្វើបាបគាត់ធ្វើបាបគ្រួសារគាត់ធ្វើបាបសោះបាត់គាត់ហើយអាឡោះសុលាទម្លាក់បាឡាលើនវិយគឺបន្តបន្តនេះគេថារហូតដល់គេរួបរวมគ្នាដើម្បីសម្រាប់គាត់នៅយប់ដល់កោះហិជ្រោះគឺកូរ៉េស្បានប្រជុំគ្នាដើម្បីសម្រាប់កោះនៅយប់នោះប៉ុន្តែអាឡោះសាឡាផ្ដល់វ៉ៃឲ្យនាវីឲ្យដឹងមុន
ហើយយើងឃើញថាក្នុងឆាកជីវិតនមីសួរថាជួបរឿងរ៉ាវយ៉ាងម៉េចការលំបាកយ៉ាងម៉េចកើតមកគឺអត់ឃើញមុខឪពុកទេឪពុកស្លាប់តាំងពីនៅក្នុងផ្ទៃម្ដាយហើយម្ដាយស្លាប់ទៀតក្រោយមកម្ដាយស្លាប់ទៀតរស់នៅជាមួយតាក្រោយមកតាស្លាប់ទៀតរស់នៅជាមួយមីហើយនៅមកកាសស៊ីឈ្នួលគេខ្វៀលប្រប៉ែខ្វៀលជាមដើម្បីបានកម្រៃហើយក្នុងឆាកជីវិតគាត់កូនរបស់គាត់ស្លាប់មុនទាំងអស់នៅតែម្នាក់ទេគឺហ្វាទីម៉ាដែលស្លាប់ក្រោយគាត់6ខែកូនរបស់គាត់ស្លាប់នៅឈ្មោះមុខគាត់តាអឡោះសូឡាចង់សាកល្បងនៅវិកម្រិតណាយើងគិតមើលរិនមើលអើនៅវិមានការអត់ធ្មត់មានការជិះចាប់កូនស្លាប់នៅឈ្មោះមុខគាត់កូនស្លាប់ចង់ទាំងអស់អ្នកខ្លះបើគាត់មានកូនម្នាក់ពីរនាក់ស្លាប់អ្នកខ្លះគាត់យើងគិតថាកូនម្នាក់គឺជាវះដងរបស់គាត់គឺជាជីវិតរបស់គាត់ប៉ុន្តែនៅវិកូនអឡោះសូឡាឲ្យកូនគាត់ស្លាប់មុនដើម្បីឲ្យការអត់ធ្មត់របស់នៅវិគឺមានលក្ខណៈពេញលេញការតបស្នងរបស់អឡោះសូឡាជាមួយនៅវិគឺមានលក្ខណៈពេញលេញហើយនៅវិមានការជិះចាប់យ៉ាងម៉េចនៅដាក់វ៉ានៅតអេគេគប់នៅវិហោឈាមនៅសមរភូមិមហតគេគប់ត្រូវមុខរហូតដល់អាវក្រោះនឹងនិយាយឃើញថាអាឡេវដែលកាប់អាវក្រោះនឹងធ្លុះចូលមុខនៅវិសាឡសាឡមសួរថាតើសារភាពមានការលំបាកយ៉ាងម៉េចបាក់ថ្មិញនៅវិហើយស្ថានភាពលំបាកជាច្រើននៅនៅវិជួបប្រទេសចឹងសួរថាតើនៅវិដែលទទួលបានឋានៈគង់គួរដល់អស់សូឡាការសរសើរអញ្ចឹងទទួលបានដោយការដេកសម័យចង់បានឋានៈគង់គួរពីអស់សូឡាឬក៏នៅវិមានការប្រឹងប្រែងអត់ធ្មត់ដើម្បីទទួលបានតែមានការអត់ធ្មត់ចឹងយើងសួរខ្លួនឯងវិញថាតើសូរ្យាអឡោះសូឡាដែលថ្លៃអញ្ចឹងយើងបានធ្វើអីខ្លះដើម្បីអឡោះសូឡាស្រឡាញ់យើងរីដជាមួយយើងទទួលបានការអនុស្សរ៍ស្រឡាញ់ពីអឡោះសូឡាដើម្បីអឡោះសូឡាឲ្យយើងចូលសូរ្យានឹងបាននៅក្នុងទុនញាអ្នកខ្លះក្រណចៅបានផ្ទះមួយនៅសំរុំអ្នកខ្លះចង់បានវីឡាមួយឧទាហរណ៍ឬក៏ភូមិគ្រឹះមួយអ្នកខ្លះចំណាយពេលមួយជីវិតអ្នកខ្លះក៏បានអ្នកខ្លះក៏មិនបានទៀតភូមិគ្រឹះនៅក្នុងទុនញាបើប្រៀបធៀបនឹងអាខិរ៉ាតយ៉ាងម៉េចទោះជារបស់ដែលគ្មានតម្លៃព្រោះថាទុនញាទាំងមូលនៅពីប្រាំនោះអត់ទេថាមិនមានតម្លៃស្មើស្លាមូមកជាយើងទេជួអឡោះសូឡាអញ្ចឹងគាត់មានការលំបាកដែលខ្លះបើគាត់លំបាកដើម្បីបានភូមិគ្រឹះមួយនឹងដើម្បីខ្លាចជារាមានៅក្នុងទុនញាក៏ទ្រាំបានប៉ុន្តែសួរថាហេតុអីបានជាយើងទ្រាំលំបាកដើម្បីទទួលបានការរីដោពីអឡោះសូឡាទទួលបានរ៉ាហ្មាត់ពីអឡោះសូឡាហើយទទួលបានឋានសួគ៌ដែលមានតម្លៃខ្លាចបំផុតយើងធ្វើអត់បានតែយើងតស៊ូដូចគ្នាយើងធ្វើបានដូចគ្នាអញ្ចឹងកុំដេកសម័យថាអាចចូលសូរ្យាអឡោះសូឡាបានគណៈពេលដែលមិនខ្លួនឯងមិនចង់ធ្វើអីទាំងអស់ចង់ស្រួលអត់ចង់លំបាកហើយចង់បានផលបុណ្យគង់គួរពីអឡោះសូឡាយកដេកក្រោកសម្យ៉ាងសុណិតពេលយកអត់កើតមួសុណិតមួអត់កើតរក្សាសាឡាជាបាអាធ្វើអត់បានរហូតដល់5ពេលវកទូឬធ្វើអត់បានទៀតហើយអ្នកខ្លះគាត់គិតថាគាត់អ៊ីម៉ានណាវរៈណាសួរថាវរៈណាអ្នកដែលវរៈនៅក្នុងអ៊ីស្លាមគឺអ្នកដែលតអាតខ្លាំងជាមួយអឡោះសុបានតាឡាបើអ្នកដែលក្បត់អឡោះសូឡាសួរថាគាត់អាចជាអ្នកវរៈអត់ក្នុងនាមជាអ្នកដែលមានអ៊ីម៉ានជាមួយអឡោះសុបានតាឡាអត់ទេគាត់ជាអ្នកក្បត់ម្ចាស់ដែលបកានគាត់ដែលផ្ដល់រិស្គីដែលគាត់រមើលគុណជាមួយមនុស្សសួរថាគាត់ហ៊ានក្បត់អត់ហ៊ានបើគាត់ហ៊ានក្បត់អឡោះសូឡាមនុស្សគាត់ហ៊ានក្បត់មនុស្សទាំងនោះគឺដើម្បីផលប្រយោជន៍ទេប៉ុន្តែអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអឡោះសូឡាគឺអត់ទេជាមួយអឡោះសូឡាក៏គេដឹងគុណហើយជាមួយមនុស្សដែលធ្វើគុណដែលមានគុណលើគេក៏គេដឹងគុណដែរនេះជាមេគីរបស់យើងជាអ្នកឥស្លាមអញ្ចឹងយើងនុនយ៉ានេះបើសិនមកយើងគ្មានការអត់ធ្មត់ទេគឺមិនអាចចូលសូរ្យាអឡោះសូឡាបានទេចាំបាច់នៅក្នុងនុនយ៉ាគឺមាន2ការសាកល្បងដែលយើងត្រូវប្រើពីកតានឹងដើម្បីប្រឈមនឹងបញ្ហាទាំងអស់នៅក្នុងទុនយាជួបប្រទះនឹងឧបសគ្គជួបប្រទះនឹងបញ្ហាជួបប្រទះនឹងការលំបាកមានជំងឺក្រខ្សត់បញ្ហាគ្រួសារផលវិបាកផ្សេងៗគឺយើងអាចប្រឈមនឹងវាបានដោយការអត់ធ្មត់របស់យើងជួបប្រទះនឹងបកាល្អអ្នកម៉ាត់ផ្សេងៗអ្នកអល់សូឡាបដល់ឲ្យក្រខ្សត់សម្បត្តិវង្សៈកិត្តិយសបកាល្អផ្សេងៗដែលយើងទទួលបានគឺយើងត្រូវថ្លែងអំណរគុណជាមួយអល់ឡោះសុនឡាហើយការថ្លែងអំណរគុណយ៉ាងម៉េចមិនមែននិយាយតែមាត់ថាថ្លែងអំណរគុណជាមួយអល់ឡោះសុនឡាឲ្យចាប់អត់ទេការអនុវត្តតាមអ្វីដែលអល់ឡោះសុនឡាប្រកបប្រើបំពេញតួនាទីដែលអល់ឡោះសុនឡាដាក់លើយើងជាពូអ្នកម៉ាត់នឹងអល់ឡោះឲ្យយើងមានកូនចៅថាយើងត្រូវធ្វើយ៉ាងម៉េចដើម្បីបញ្ជាក់ពីការថ្លែងអំណរគុណជាមួយអល់ឡោះសុនឡាមាត់យើងនិយាយថ្លែងអំណរគុណយើងអប់រំកូនយើងឲ្យខ្លាចជាអ្នកដែលមានអ៊ីម៉ាននេះក៏ជាកត្តាដែលបញ្ជាក់ពីការត្រាប់ដល់គុណតែយើងដើរមើលថែកូនដល់ការអប់រំដល់កូនអត់អឡោះសូឡាផ្ដល់ទ្រព្យសម្បត្តិដល់យើងតែយើងមានដកសកាត់ពីទ្រព្យយើងអត់អ្នកក្រដែលកម្មសិទ្ធិរបស់គាត់អឡោះសូឡាដាក់លើយើងដែលជាអ្នកមាន
ហើយយើងនៅអត់បញ្ចេញទ្រព្យនឹងឲ្យគាត់ហើយអ្នកក្រខ្លះនៅវេទនាគណៈពេលដែលហាក់គាត់គឺអល់ឡោះសាឡាដាក់មកតាមរយៈណាមានទ្រព្យសកាត់ដែលត្រូវបញ្ចេញអ្នកខ្លះក៏អត់បញ្ចេញសួរថាតើគាត់ថ្លែងអំណរគុណជាមួយអល់ឡោះសាឡាពីណាមកអញ្ចឹងគាត់បំពេញតួនាទីជាមួយដែលត្រូវធ្វើជាមួយអ្នកមកដល់អល់ឡោះសាឡាផ្ដាល់ឲ្យបញ្ជាក់ថាគាត់ជាអ្នកត្រាំអំណរគុណអញ្ចឹងក្នុងចិត្តដឹងគុណមាត់គាត់ត្រូវនិយាយហើយទាំងវើគាត់ធ្វើដើម្បីបញ្ជាក់ពីការថ្លែងអំណរគុណពិតប្រាកដជាមួយអល់ឡោះសុផាដែលហួតអល់ឡោះអឡ្លាហ៍បានទូលបន្ទោតិថាគូលីដុលឡាឌីណសាអ៊ំទុំមិនឌូនីឡាហ៍ឡាយមលីកូនមីសកាលាហ្ស្រ៉ាតិនហ្វីសសមាវាតិវ៉ឡាហ្វីលអរ្ដវ៉មាឡាហ៊ុមហ្វីហ៊ីម៉ាមីនស៊ីរវ៉មាឡាហ៊ូមីនហ៊ុមមីនហ្ស៊ាហ៊ីរអឡ្លាហ៍អៃណាប៊ីយើងមូហាម៉ាត់សាសាឡាមមានមសាសទៅកាន់អ្នកមូស្លីគីនទាំងឡាយអ្នកដែលធ្វើសេរីទាំងឡាយថាគុលមានថាអោមូហាម៉ាត់ចូលពោទៅកាន់អ្នកដែលធ្វើសេរីទាំងឡាយអ្នកដែលលើកតម្កើងអ្នកផ្សេងធ្វើជាព្រះក្រៅពីអល់ឡោះសុផានាហូតាឡាអ៊ុដអ៊ូលឡាឌីណាសាអ៊ំទុំមិនឌូនីឡាចូលពួកអ្នកហៅចូលពួកអ្នកអំពាវនាវហៅអ្នកដែលពួកអ្នកសុំឌូអាផ្សេងពីអល់ឡោះសូឡាអ្នកដែលពួកអ្នកគិតថាជាព្រះផ្សេងពីអល់ឡោះសូឡាហៅពួកគេមកហើយពេលណាមានបញ្ហាសុំពួកគេឲ្យជួយពួកអ្នកហើយពេលដែលអ្នកចង់បានប្រការល្អសូមពីពួកគេទៅសួរថាតើពួកគេអាចការពារប្រការអាក្រក់ពីអ្នកឬអាចផ្ដល់ប្រការល្អដល់អ្នកឬអត់អល់ប្រាប់ថាម៉េចឡាយមលីកូនមីសកលザរ៉ាទិនហ្វីសសមាវាទីវ៉ាឡាហ្វីលអរ្ដពួកគេគឺមិនមានអំណាចគ្រប់គ្រងប្រការល្អនិងប្រការអាក្រក់មិនមានអំណាចគ្រប់គ្រងសូម្បីតែប៉ុនគ្រប់ស្បៃសួរថាមក្លោកទាំងអស់ប្រសិនបើមិនប្រើវត្ថុធាតុដើមដែលអល់ឡោះសាឡាបង្កើតតើគាត់អាចធ្វើអីចេញក្នុងទុនយើងសំបីតមូសមកក្បាលក៏គាត់បង្កើតអត់បានសំបីតរុយមកក្បាលក៏គាត់បង្កើតអត់បានសុទ្ធតែគាត់អាចបង្កើតអីបានប្រសិនបើមិនប្រើវត្ថុធាតុដើមដែលអល់ឡោះសាឡាបង្កើតមកបើគាត់បង្កើតមិនដឹងខ្លះគាត់ថាអ្នកវិទ្យាសាស្ត្រឬក៏អ្នកខ្លះគាត់បង្កើតគាត់គ្រាន់តែយកមកក្លោកដែលអល់ឡោះសាឡាបង្កើតមកកែច្នៃទីបើគាត់អត់ប្រើអីទាំងអស់ហើយគាត់នៅគាត់ជប់អីមួយចេញមកគាត់បង្កើតអីមួយចេញមកដល់ដូចដល់អល់ឡោះសាឡាបង្កើតមេឃនឹងដីមិនធ្លាប់មានអីទាំងអស់បង្កើតភ្នំបង្កើតអ្វីៗទាំងអស់ដល់ពីមុនអត់ធ្លាប់មានអល់ឡោះបង្កើតរាល់បានអញ្ចឹងសួរថាអ្នកដើរអ្នកធ្វើសេរីទាំងឡាយគាត់គិតថាជាព្រះអញ្ចឹងឲ្យគាត់ឲ្យព្រះរបស់គាត់នឹងបង្កើតអ្វីមួយមកប៉ុន្តែកុំប្រើអ្វីដែលជាមក្លោកដល់អល់ឡោះសាឡាបង្កើតមកអញ្ចឹងសួរថាអាចទៅរួចអត់អញ្ចឹងអល់ឡោះសាឡាប្រាប់ថាឡាយមលីកូនមីសកលាザរ៉ាទិនហ្វីសសមាវាតិវ៉ាឡាហ្វីលអរ្ដពួកគេគឺគ្មានអំណាចគ្រប់គ្រងសំបីតប៉ុនគ្រប់ស្បៃប៉ុនលំអងធូលីនៅលើមេជាច្រើនជាន់នៅផែនដីគឺពួកគាត់អសមត្ថភាពនៅក្នុងការគ្រប់គ្រងសួរថាតើការគ្រប់គ្រងរបស់អល់ឡោះសុលាលើអ្វីៗទាំងអស់ជារឿងយ៉ាងម៉េចនិយាយគិតថាអ្នកខ្លះគាត់គ្រប់គ្រងតែអាគារពាណិជ្ជកម្មមួយក្រុមហ៊ុនមួយគាត់ប្រើមនុស្សប្រហែលរាប់រយរាប់ពាន់គាត់មានការវិបាកយ៉ាងម៉េចអល់ឡោះសុលាយើងគណិតមើលថាលៀងដំណក់នីមួយនីមួយនេះទឹកភ្លៀងគឺมันអាចធ្លាក់ខុសកន្លែងដែលអល់ឡោះសូឡាកំណត់ទេគឺចាំបាច់ត្រូវតែធ្លាក់ចំទីតាំងដែលអល់ឡោះសូឡាកំណត់มันអាចខុសទេស្លឹកឈើដែលដាច់ចេញអំពីមេឃដែលប៉ៅគឺត្រូវធ្លាក់នៅទីតាំងដែលអល់ឡោះសូឡាកំណត់តែនិយាយថានេះជាសមត្ថភាពដ៏ធំធេងរបស់អល់ឡោះសូឡានៅទៅលើអល់ឡោះមានអំណាចគ្រប់គ្រងលើអ្វីៗទាំងអស់ប៉ុន្តែអល់ឡោះសូឡាសួរឲ្យអ្នកដែលធ្វើសេរីទាំងឡាយនឹងអ្នកដែលគាត់លើកយកវត្ថុជាព្រះនោះតើមានអំណាចគ្រប់គ្រងឬអត់អាចការពារពួកគាត់ពីបកអក្រក់ឬអត់ព្រោះថាកូរ៉េឬមកកាសនៅសម័យកាលមុនពួកគាត់ទទួលស្គាល់ថាអល់ឡោះជាព្រះប៉ុន្តែពួកគាត់ធ្វើសេរីនឹងអល់ឡោះសូឡាមិនទទួលស្គាល់ថាអល់ឡោះជាព្រះតែមួយពួកគាត់លើកអ្នកផ្សេងធ្វើជាព្រះនៅលើផែនដីនឹងផ្សេងពីអល់ឡោះសុផានោះតើចឹងអល់ឡោះសូឡាប្រាប់ថាតើអ្នកទាំងអស់ដែលពួកគាត់លើកតម្កើងនឹងតើអាចជួយគាត់ឲ្យរួចផុតពីវិការអាក្រក់ឬអត់អាចផ្ដល់ផលប្រយោជន៍ដល់គាត់លើកបកាល្អអ្វីមួយឬអត់អញ្ចឹងចំណុចនេះគឺជាចំណុចដែលយើងត្រូវគិតត្រូវពិចារណាហើយនៅក្នុងអាយ៉ាតខ្លះនៃកូរ៉ានអាយ៉ាតមួយនៃកូរ៉ានអល់ឡោះសូឡាបានជាប្រាប់ថាព្រះដែលពួកគាត់នៅគោរពនឹងគ្រាន់តែជាឈ្មោះដែលពួកគាត់ដាក់ឈ្មោះតតគ្នាឲ្យនាំគ្នាគោរពដោយគ្មានអំណាចអ្វីមួយដែលបញ្ជាក់ប្រាប់ថាអ្វីដែលពួកគាត់គោរពនោះជាព្រះពុទ្ធប្រកបទេជាព្រះពុទ្ធប្រកបទេអញ្ច
េគឺថាព្រះពុទ្ធប្រកាសនៅក្នុងឧស្សាហ៍របស់យើងគឺជាអ្នកដែលមានអំណាចលើអ្វីទាំងអស់បើមានតែម្នាក់លើហ្នឹងក៏អត់អត់អាចដែរព្រះគឺត្រូវតែលើគេបំផុតបើមានអ្នកលើយ៉ាងម៉េចយើងក៏តែគ្រប់អ្នកលើជាគេបើណាបើគ្រប់អ្នកក្រោមតើដែរមានអំណាចចាញ់គេតើដែរទៅគ្រប់ទៅអីអញ្ចឹងអល់ឡោះសូឡាប្រាប់ថាអល់ឡោះសូឡាគឺជាអ្នកដែលមានអំណាចគ្រប់គ្រងលើអ្វីអ្វីទាំងអស់ وما لهم في امام الشيف អល់ឡោះសូឡាប្រាប់ថាពួកគេគេមានមិនមែនជាដៃគូរបស់អល់ឡោះសូឡាក្នុងការបកកាត់មេដីទេអល់ឡោះបកកាត់តែម្នាក់ឯងហើយពួកគេមិនមែនជាសេរីនឹងអល់ឡោះសូឡាមិនមានន័យថាមិនមែនស្មើនឹងអល់ឡោះសូឡាហើយក៏មិនមានអធិពលអ្វីស្មើនឹងអល់ឡោះសូឡាដែរ وما له منهم من ظهير អល់ឡោះសូឡាក៏មិនបានទទួលជំនួយពីព្រះដែលពួកគេគោរពដែរមានន័យថាអល់ឡោះសូឡាបកកាត់មេដីម្នាក់ឯងអល់ឡោះគ្រប់គ្រងមេដីម្នាក់ឯងអល់ឡោះបកកាត់អ្វីអ្វីទាំងអស់ប្ររីស្គីដល់មកលោកទាំងអស់តែម្នាក់ឯងអត់មានការជួយពីព្រះដែលពួកគាត់លើករំកើនោះទេអញ្ចឹងត្រង់កន្លែងនេះយើងឃើញថានៅក្នុងសាសនាអ៊ីស្លាមរបស់យើងគោលការណ៍សំខាន់មួយដែលយើងត្រូវគិតត្រូវពិចារណាព្រះគឺត្រូវតែជាអ្នកដែលមានអានុភាពខ្លាំងជាងគេបំផុតអញ្ចឹងបើព្រះចាញ់គេសួរថាយ៉ាងម៉េចបើយើងពឹងផ្អែកលើព្រះនឹងហើយព្រះនឹងចាញ់គេព្រះនឹងអំណាចក្រោមគេសួរថាអាចការពារយើងបានអត់បើខ្លួនឯងការពារអត់បានមកចាញ់គេអញ្ចឹងព្រះរបស់យើងជាអ្នកស្ដាមគឺជាអ្នកដែលមានអធិពលខ្លាំងជាងគេបំផុតហើយព្រះនៅក្នុងសាសនាអ៊ីស្លាមគឺជាអ្នកដែលរស់ជាអមតៈមិនស្លាប់ទេបើព្រះស្លាប់សួរថាមាននរណាគ្រប់គ្រងបានដែរទៀតចុះអ្នកធ្វើអាក្រក់ក្នុងកំឡុងពេលដែលព្រះស្លាប់មាននរណាដល់ពេលរត់ឲ្យគាត់បើព្រះអត់ដឹងចុះនៅក្នុងអ៊ីស្លាមឡាប្រាប់ថាអល់ឡោះសូឡាមិនសំបីតែងងុយគេងមិនសំបីតែងោក៏អត់មានដែរមានន័យថាគ្រប់គ្រងមកចាប់ដឹងទាំងអស់គ្រប់វិនាទីមិនស្លាប់សំបីតែការគេងការងងុយគេងគឺអត់មានដែរមានន័យថាដឹងមកខ្លោកណាធ្វើល្អណាធ្វើអាក្រក់គឺដឹងទាំងអស់គឺដឹងទាំងអស់អល់ឡោះសូឡាបានជាប្រាប់ថាទៀតថាវ៉ាឡាតានហ្វូសហ្វាអ៊ាតអ៊ិនដហូអ៊ីឡាលីម៉ាន់អាឌីណាឡាហើយក៏មានប្រយោជន៍ដែរការសហ្វាអ៊ាតការជួយនៅចំពោះមុខអល់ឡោះសូឡាលើកលែងតែអ្នកដែលអល់ឡោះសូឡាអនុញ្ញាតអញ្ចឹងកន្លែងនេះអល់ឡោះសូឡាតបចំពោះកូរេសដែលពួកគាត់គោរពចំពោះព្រះរបស់គាត់ពួកគាត់និយាយថាម៉េចម៉ាណអ៊ប៊ូឌូហ៊ុមអ៊ីឡាលីយូកូរីប៊ូណាអ៊ីឡាឡាហ្សុលហ្វាពួកគាត់និយាយថាពួកគាត់ដឹងថាអល់ឡោះជាអ្នកបង្កើតមេឃនិងដីអល់ឡោះសូឡាជាព្រះជាម្ចាស់ប៉ុន្តែពួកគាត់គោរពព្រះផ្សេងនេះដើម្បីឲ្យព្រះផ្សេងនេះយកគាត់ឲ្យទៅជិតនឹងអល់ឡោះសូឡាដែលជាព្រះធំជាងគេអញ្ចឹងកូរេសគាត់ថាព្រះធំជាងគេនៅលើមេឃព្រះតូចតូចនៅលើដីអញ្ចឹងគាត់ថាគាត់ប្រៀបធៀបខួរក្បាលរបស់គាត់ថាម៉េចគាត់ថាបើយើងចង់ឧទាហរណ៍ថាបើយើងចង់ជួបអ្នកធំណាម្នាក់សួរថាយើងអាចយើងជាអ្នកក្រជារាជសាមញ្ញអាចតែគោះទ្វារតែគាត់ចូលជួបដរិចបានអត់អត់ទេតើតាមរយៈគតកាឡៃតាមរយៈជំនួយការតាមរយៈអ្នកស្គាល់បាននាំយើងទៅជួបបានអញ្ចឹងកូរេសគាត់គិតថាបើយើងចង់ធ្វើអ៊ីបាដាជាមួយអល់ឡោះសូឡាដែលជាព្រះធំជាងគេក៏មិនអាចទៅដរិចដែរតើតើតាមរយៈព្រះតូចតូចនឹងដើម្បីឲ្យព្រះតូចតូចនឹងនាំអ៊ីបាដានឹងទៅដល់អល់ឡោះសូឡានិយាយថាគាត់ប្រើគោះក្បាលគិតគណៈពេលដែលអល់ឡោះសូឡាប្រើគាត់ធ្វើចឹងឬអត់អត់ទេជាមួយអ៊ីបាដាគឺដរិចជាមួយអល់ឡោះសូឡាប៉ុន្តែគាត់ប្រើគោះក្បាលប្រៀបធៀបលើបកាដុនយ៉ាអញ្ចឹងអល់ឡោះសូឡាប្រាប់ថាឡាតាំហ្វូសហ្វាអ៊ាតូអិនដហូអ៊ីឡាលីម៉ាន់អាឌីណាឡាចេះសំបីតែសហ្វាអ៊ាតដែលកូរេសគាត់រំពឹងថាព្រះគាត់អាចជួយនៅជាមួយមុខអល់ឡោះសូឡាអល់ឡោះសូឡាគាត់ប្រាប់ថាអត់អាចទេលើកលែងតែអ្នកដែលអល់ឡោះសូឡាអនុញ្ញាតទៅការសហ្វាអ៊ាតនៅជាមួយមុខអល់ឡោះសូឡាតើមានការអ៊ីដិនពីអល់ឡោះស៊ុបហានាហូវតាឡាحتى إذا فزع عن قلوبهم قالوا ماذا قال ربكم قالوا الحق وهو العلي الكبير الله سبحانه ប្រាប់ថានៅពេលដែលការភ័យខ្លាចបានបាត់ចេញអំពីចិត្តរបស់ពួកគេនិយាយថាតើម្ចាស់របស់អ្នកបានមានបន្ទូលយ៉ាងដូចម្តេចកាលុលហកពួកគេបានឆ្លើយថាទ្រង់មានបន្ទូលត្រឹមត្រូវ وهو العلي الكبير ទ្រង់គឺជាព្រះជាម្ចាស់ដ៏ធំធេងហើយគង់គូរបំផុតអញ្ចឹងនេះ الله سبحانه ចង់សម្ដៅអល់ឡោះតាប់សៀរក្លាអល់ឡោះតាប់សៀរភេច្រើនតើមកជាប្រាប់ថានៅពេលដែលអល់ឡោះសូឡាមានបន្ទូលដាក់បទវិជ្ជាផ្សេងៗនៅលើមេឃពេលនោះមឡាអ៊ីកាតគឺភ័យតក់ស្លុតតដាងស្លាបបន្ទាបខ្លួនស្ដាប់បទបញ្ជាពីអល់ឡោះសូឡារហូតដល់អ្នកខ្លះគាត់លែងដឹងខ្លួនមានន័យថាដោយសារការភ័យខ្លាចអំណាចអល់ឡោះសូឡាមឡាអ៊ីកាតនៅលើមេឃនេះគឺគាត់ទន់ខ្លួនបន្ទាបខ្លួនស្ដាប់បទបញ្ជាអល់ឡោះសូឡាប៉ុន្តែដោយសារការភ័យខ្លាចនៅខ្លាំងពេកធ្វើឲ្យអ្នកខ្លះគាត់បាត់បង់ស្មារតីរបស់គាត់ពេញលេញនោះអញ្ច
ចឹងពេលដែលអល់ឡោះសូឡាមានបន្ទូលដាក់បទវិជារួចរាល់ពេលដែលការភ័យខ្លាចនឹងបានរសាត់បាត់វិចិត្ររបស់ពួកគាត់វិញពួកគាត់សួរទៅជីប្រេលថាតើអល់ឡោះសូឡាជាវិចារវណ្ណៈមានបន្ទូលយ៉ាងដូចម្តេចពួកថាជីប្រេលជាមឡាអ៊ីកាដ៏ល្អជាងគេគាត់រឹងមាំជាងគេនៅក្នុងចំណោមបណ្ដាមឡាអ៊ីកាចឹងគាត់ទទួលបទវិជាពីអល់ឡោះសូហានុតាឡាចឹងគាត់មឡាអ៊ីកាផ្សេងៗដែលមានឋានៈទូចជាងជីប្រេលសួរទៅជីប្រេលពេលនោះគេនិយាយថាម៉េចកលលហាប់អល់ឡោះសូឡាមានបន្ទូលគឺពិតប្រាកដវហ្វលអាលីយុលកាប៊ីរអល់ឡោះសូឡាជាវិចារដល់ពួងពួងបំផុតហើយទុំទេញបំផុតហើយមានការបកស្រាយក្រៅរបស់លោកអាតាភិសវិជាប្រាប់ថាអាយ៉ានេះសំដៅលើអ្នកដែលកាហ្វេតដែលប្រឆាំងនឹងការរស់ឡើងវិញនៅថ្ងៃគីយ៉ាម៉ាត់ពេលដែលក្រោកពីកបូលមកវិញគេសួរគាត់ថាតើម្ចាស់របស់អ្នកបាននិយាយយ៉ាងដូចម្តេចបានសន្យាយ៉ាងម៉េចខ្លះនៅក្នុងទុនយ៉ាថាក្រោកពីពួកអ្នកស្លាប់នឹងរស់ឡើងវិញពួកអ្នកអធិយតាថ្ងៃនេះយ៉ាងម៉េចដែរអល់ឡោះពេលនោះពួកគាត់ឆ្លើយថាពិតមែនអ្វីដែលអល់ឡោះសូឡានិយាយគឺពិតជាត្រឹមត្រូវមែនហើយអល់ឡោះសូឡាគឺជាព្រះជាម្ចាស់ដែលគង់គូហើយនឹងធំធេងបំផុតសល្លោះអាឡានាប៊ីណាមហមាត់អាឡាអាលីហ៊ីសាហាប៊ីអ៊ិចម៉ៃទីសម្រាប់ទាំងសិនអស្សឡាមអាឡៃគុំរ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូ